បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំជាថ្មីម្ដងទៀតដោយថ្ងៃនេះដែរខ្ញុំចង់ចែកម្លែកហើយរុក្ខជាតិមួយយ៉ាងក៏ដូចជាបន្លែអាហ្នឹងក៏ជាបន្លែរបស់យើងណាជាបន្លែដែលយើងបរិភោគរាល់ថ្ងៃហ្នឹងគឺមើមថៃថៅហ្នឹងវាមានសារៈសំខាន់ក្នុងការជួយព្យាបាលមាន់ដែលផ្ដាសាយវាស្លេះចឹងណាហ្នឹងហើយគឺវាជួយព្យាបាលអញ្ចឹងសម្រាប់បងប្អូនថ្មីដែលមិនទាន់ចុច Subscribe Channel របស់ខ្ញុំកុំភ្លេចជួយចុច Subscribe ហើយរួចហើយចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតហើយយ៉ាងមិនដែរសុខភាពមាន់របស់បងប្អូនសុខភាពល្អអត់ហើយតម្លៃនៅលើទីផ្សារមិនដែរតម្លៃល្អអត់បាទហ្នឹងហើយដោយមួយរយៈនេះខ្ញុំមិនដែលបានចេញជាវីដេអូក្នុងការផ្ដល់ចំណីមាន់ចំណីដើម្បីបង្ហាញបងប្អូនទស្សនាទេដែលខ្ញុំមានការរវល់បន្តិចហ្នឹងហើយអញ្ចឹងខ្ញុំបានធ្វើវីដេអូជាសាររូបភាពដើម្បីបង្ហាញដល់បងប្អូនហ្នឹងណាតើកុំឲ្យខាត់ពេលយូរយើងចូលទៅដឹងវិធីធ្វើថ្នាំធម្មជាតិសម្រាប់ព្យាបាលមាន់ក្អកស្លេះនេះដែរផ្ដាសាយហ្នឹងហើយអញ្ចឹងបងប្អូនយកមើមថៃថៅដែលយើងទិញពីផ្សារហ្នឹងមើមថៃថៅហ្នឹងយើងយកមកយើងចិតសបកវាស្អាតរាងទឹកវាស្អាតទៅរួចហើយយើងហាន់វាជាកង់ដុំរួចទៅយើងមើលយើងហាន់តាមតម្រូវការរបស់បងប្អូនដែលថាអាចទៅប្រើប្រាស់អស់ចឹងណាហ្នឹងហើយយើងហាន់វាចំណិតទៅរួចហើយបងប្អូនយកវាទៅក្លុកហ្នឹងហើយដាក់ក្នុងមានម៉ាស៊ីនកាន់ទៅក្លុកម៉ាស៊ីនអីហ្នឹងអត់បងប្អូនប៉ុន្តែបើបងប្អូនអត់មានទេបងប្អូនអាចយើងអាចបុកវាក៏បានដែរហ្នឹងម៉ាស៊ីនណាជាបងប្អូនអត់មានតែបងប្អូនមានម៉ាស៊ីនកាន់ទៅក្លុកហ្នឹងបងប្អូនយកវាទៅដាក់ក្នុងម៉ាស៊ីនទឹកក្លុកហ្នឹងទៅយើងហាន់វាឲ្យក្លុកយើងដាក់ទឹកយើងចំនួន2កែវទៅយើងដាក់វាចូលទៅក្លុកវាឲ្យម៉ត់បាទក្លុកវាម៉ត់ទៅរួចហើយយើងយកវាមកនេះយកវាមកពូតបងប្អូនអ្នកកញ្ឆែងយើងនេះណាគឺក៏ស្បៃហ្នឹងបងប្អូនយកមកគាត់អាចច្រោះយកទឹកវាហ្នឹងច្រោះយកទឹករបស់ថៃថៅដែលយើងក្លុករួចហ្នឹងយើងច្រោះកាកដូចហ្នឹងទៅយកទៅទឹកវាហ្នឹងមកទឹកវាហ្នឹងមកបងប្អូនយកមកគាត់តែហ្នឹងមកបងប្អូនមានទឹកខ្មុំបងប្អូនអាចដាក់ទឹកខ្មុំលាយជាមួយវាទៅមកស្លាបព្រាទៅតែបើអត់ទេបងប្អូនដាក់តែវាសិតក៏បានដែរហ្នឹងហើយយើងមិនចាំដាក់ទឹកខ្មុំក៏បានដែរហើយបងប្អូនអាចច្រកមាន់មកយើងទៅមាន់យើងដាក់ស្អាតបងប្អូនយកស្រាងយើងមកបូមមកសេបាញ់ច្រកវាទៅរយៈពេល2 ដល់ 3ថ្ងៃគឺបាត់ហើយយើងច្រកវាមួយថ្ងៃ2 ដងណាផឹកមួយងាកផឹកម្ដងងាកម្ដងផឹកងាកម្ដងថ្ងៃហើយច្រកទៅវានឹងជួយព្យាបាលជំងឺក្អកស្លេះមាន់ហ្នឹងហើយមាន់យើងផ្ដាសាយហ្នឹងគឺយើងធ្វើទៅគឺវាជួយព្យាបាលហើយមើមថៃថៅនេះដែរវាមានសារៈសំខាន់ណាជួយឲ្យថាមាន់យើងរាកមាន់យើងអីក៏វាអាចជួយព្យាបាលបានដែរហ្នឹងហើយជួយព្យាបាលអានឹងដូចមនុស្សយើងណាមនុស្សយើងទល់មកទល់អីក៏គេឲ្យយើងញ៉ាំបន្លែមើមថៃថៅញ៉ាំអីហ្នឹងដែរដើម្បីជួយព្យាបាលជំងឺទល់មកហ្នឹងណាយើងបាត់ជើងបាត់អីស្រួលចឹងទៅហ្នឹងហើយសម្រាប់ថៃថៅអញ្ចឹងបងប្អូនអាចយកមើមថៃថៅហ្នឹងយកទៅធ្វើតាមខ្ញុំទៅហើយច្រកវាទៅរយៈពេលតែ2 ទៅ 3ថ្ងៃវានឹងបាត់ហើយហ្នឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់បងប្អូនដែលមិនទាន់ចុច Subscribe កុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំម្នាក់មួយផងដើម្បីជាកម្លាំងចិត្តក្នុងការផលិតវីដេអូបន្ថែមទៀតហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំមានប៉ុណ្ណឹងហើយបើបងប្អូនចម្ងល់ក៏ដូចជាបញ្ហាបងប្អូនអាច
commentនៅខាងក្រោមវីដេអូរបស់ខ្ញុំបានចាំខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូនបន្ថែមទៀតហើយមួយរយៈក្រោយនេះខ្ញុំអត់បានថតជាសកម្មភាពមន់ទេគឺខ្ញុំរវល់ហ្នឹងហើយតែអញ្ចឹងអត់បានថតហើយចាំមើលទៅពុកតិចទៀតខ្ញុំនឹងធ្វើវីដេអូដែលមានសកម្មភាពមន់យើងឡើងវិញហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នាជម្រាបលាបាទសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំជាថ្មីម្ដងទៀតដោយថ្ងៃនេះដែរខ្ញុំចង់ចែកម្លែកហើយរុក្ខជាតិមួយយ៉ាងក៏ដូចជាបន្លែអាហ្នឹងក៏ជាបន្លែរបស់យើងដែរជាបន្លែដែលយើង